Robert Kiyosaki គឺជាសហគ្រិនជាអ្នកជំនួញជាអ្នកនិពន្ធជាអ្នកជំនាញផ្នែកហិរញ្ញវត្ថុនិងជាស្ថាបនិកនៃក្រុមហ៊ុន Rexis Company ដែលផ្តល់សេវាកម្មផ្នែកប្រឹក្សានិងបណ្ដុះបណ្ដាលផ្នែកហិរញ្ញវត្ថុផងដែរលោកក៏ជាម្ចាស់ស្នាដៃសៀវភៅដែលមានចំណងជើងថា Rich Dad and Poor Dad ដ៏ល្បីល្បាញបំផុតផងដែរដោយឡែកលោកឆ្លបបានបង្ហើបបង្ហាញអំពីលក្ខណៈពិសេសនៃបុគ្គលដែលជោគជ័យនិងបុគ្គលដែលមិនអាចជោគជ័យដូចជាថាលក្ខណៈនៃបុគ្គលជោគជ័យគឺគេមិនដែលខ្លាចនឹងការបរាជ័យនោះទេតែបែរជាយល់ដឹងពីសារៈសំខាន់នៃការបរាជ័យទៅវិញពួកគេនឹងរៀនសូត្រពីវាហើយធ្វើឲ្យការបរាជ័យនោះទៅជាភាពជោគជ័យវិញជាការពិតណាស់មានមនុស្សជាច្រើនដែលទទួលបានភាពជោគជ័យដោយសារតែមេរៀននៃការបរាជ័យរបស់ពួកគេក៏មានផងដែរបុគ្គលដែលមិនទាន់បរាជ័យនៅក្នុងមុខជំនួញរបស់ពួកគេនេះទំនងជាពួកគេបានរៀនសូត្រពីការបរាជ័យរបស់អ្នកដទៃបានច្រើនក្រាស់ក្រែលហើយមកទៅធ្វើតែការបរាជ័យវារំបំផ្លាញទឹកចិត្តកិច្ចខិតខំប្រឹងប្រែងកន្លងមករបស់អ្នកមែនតែអ្នកមិនត្រូវបំផ្លាញខ្លួនឯងនោះទេប្រសិនម្នាក់បោះបង់ខ្លួនឯងនោះអ្នកហាក់ដូចជាយល់ព្រមនឹងការចោះចាញ់និងការបរាជ័យរបស់អ្នកដូចនេះដែរបុគ្គលជោគជ័យគេមិនដែលយល់ព្រមម្ដងណាឡើយចោះចាញ់នឹងការបរាជ័យដែលពួកគេបានជួបប្រទះបរាជ័យម្ដងរៀនពីវាឲ្យបានច្រើនដងស្វែងយល់ពីគន្លឹះនៃការយកឈ្នះភាពបរាជ័យនោះនោះអ្នកនឹងមិនមែនជាជនដែលត្រូវបរាជ័យជារៀងរហូតនោះទេជារួមមកគ្មានបុគ្គលណាមួយដែលអាចជៀសបាននឹងការបរាជ័យនោះទេដូច្នេះប្រសិនបើអ្នកបរាជ័យអ្នកមិនគួរមានអារម្មណ៍ថាអ្នកខុសគេធ្វើមិនបានដូចគេខ្មាស់គេអ្វីនោះទេព្រោះទម្រាំតែបុគ្គលជោគជ័យទាំងអស់នោះទទួលបានភាពជោគជ័យពួកគេក៏បានឆ្លងកាត់នូវទុក្ខវេទនាមិនតិចដែរនៅលើលោកនេះគ្មានទេពាក្យថាឈ្នះរហូតនោះហើយក៏គ្មានដែរអ្នកណាដែលថាធ្វើមិនចេះខុសអ្វីដែលសំខាន់គឺត្រូវរៀនសូត្រពីកំហុសឆ្គងរបស់ខ្លួនឯងនិងអ្នកដទៃឲ្យបានច្រើនព្រោះពេលវេលានៃការរស់នៅរបស់អ្នកមិនអនុញ្ញាតឲ្យអ្នករៀនសូត្រពីកំហុសឆ្គងរបស់ខ្លួនឯងអស់នោះទេ